សូមជូនរឿងសុបិនស្នេហ៍ខែរនោចភាគទី2នៅក្នុងរថយន្តទេវីអ្នកអង្គុយស្ងៀមអន់មុខចុះរហូតសម្បីតែទេសភាពនៅតាមដងផ្លូវកោះធីតាមិនហ៊ានងើបមើលដែររថយន្តរត់ទៅមុខតាមល្បឿនមធ្យមទេវីអង្គុយដៃតោងបង្គោលដែលនៅជិតខ្លួនអ្នករត់ពន់ជាច្រើនខ្លះឈរខ្លះអង្គុយពេលនោះទាហានថៃពីរនាក់ដែលនៅឈរជិតនឹងទេវីផ្នែកលួយសម្លឹងមើលមកនាងសម្លឹងដៃជើងដែលតោងបង្គោលរថយន្តព្រមជាមួយនឹងទៅហេតុម្នាក់និយាយទៅកាន់មិត្តគេជាភាសាអង់គ្លេសដោយមិនហ៊ាននិយាយជាភាសាថៃខ្លាចនាងស្ដាប់បានព្រោះគេគិតថានាងជាជនជាតិថៃដូចគ្នាឯងមើលទៅមើលដៃនាងសមមាត់រាងស្រឡូនស្រឡូនមិរាមដៃដូចជាបន្លាក្រូចមិនសមជាអ្នករកស៊ីរត់ពន់សោះតាធ្វើម៉េចដើម្បីឲ្យនាងងើបមុខឡើងទៅណោះមិនដឹងជានាងស្អាតយ៉ាងណាទេដេវីនាងស្ដាប់បានទាំងអស់ព្រោះទីហេតុថៃមិនដឹងថានាងជាភាសាអង់គ្លេសយ៉ាងជ្រៅជ្រះនោះទេគេបន្តសម្ដីថែមរហូតឯមើលម្រាមជើងនាងសំនឹងប្រອບជើងដល់ហើយមិនសំជាអ្នកដើរតាមប្រៃទេតាធ្វើយ៉ាងម៉េចទៅណោះដើម្បីឲ្យនាងបានងើបមុខឡើងបើសិនជាខ្ញុំបានឃើញនាងតែមួយភ្លែតប្រហែលជាគេងលែងលក់ហើយមើលតាដែលវាភ្ញាក់ព្រឹតនាងងើបមុខឡើងដោយមិនបានគិតតែហ៊ានថៃសម្លឹងមុខនាងឡើងភាំងស្ទើរភ្លេចដល់ដង្ហើមដែលវាប្រញាប់អនមុខចោះទៅវិញភ្លាមញ៉ាំភ័យណាស់ព្រោះភ្លេចបណ្ណាមម្ដាយមិញរថយន្តបានមកដល់ឡាំប៉ាងមិញយើងកេះដេវីឲ្យចោះទាហានថៃដែលមិនបានស្គាល់ឈ្មោះតាមសម្លឹងមើលញ៉ាំលុះត្រាតែរថយន្តបើកចេញទៅផុតទើបលឺសូមមិញយើងនិយាយទៅកាន់ខ្មួយស្រីដេវីយើងត្រូវសម្រាកនៅឡាំប៉ាងនេះមួយយប់សិនហើយចាំព្រឹកឡើងយើងឡើងឡានឈ្នួលទៅឈៀងម៉ៃទៀតយ៉ាងយូរម៉ោងប្រហែលជា11ថ្ងៃត្រង់យើងទៅដល់ផ្ទះជាដូនរបស់ឯងហើយដេវីយកកន្ត្រកដើរតាមម្ដាយមិញតែគាត់ស្រដីឡើងបានហើយឲ្យមិញយូរវិញចាំពីពេលនេះទៅយើងលែងបារម្ភអីទៀតហើយតែយើងគិតទៅសម្រាប់នៅឯណាដែរទៅមិញយកបន្តិចទៅហើយមិញព្រះអើយមិនបាច់បារម្ភទេក្មួយស្រីផ្ទះសំណាក់មានច្រើនណាស់នៅឡាំប៉ាងនេះមិញស្គាល់ផ្លូវមិនខុសពីជើងម៉ៃនោះទេមិញនឹងក្មួយធ្វើដំណើរតាមផ្លូវដែលមានភ្លើងភ្លឺចិញ្ចាចសំដៅផ្ទះមួយដែលនៅក្បែរផ្សារ Big A ដើម្បីសម្រាប់យកកម្លាំងទៅពេលព្រឹកស្អែកបន្តដំណើរទៅខេត្តឈៀងម៉ៃទៀតមេឃថ្មីដីឈៀងម៉ៃឈៀងម៉ៃគ្រាន់តែគេឮសូរឈ្មោះអាចឲ្យយើងដឹងថាគឺជាទីកន្លែងដែលសម្បូរទៅដោយធម្មជាតិយ៉ាងស្រស់បំព្រងមិនចាញ់នៅខេត្តមណ្ឌលគិរីរបស់ខ្មែរយើងនោះឡើយតែទោះត្រង់ថាទឹកដីនៅខេត្តនេះមានហេដ្ឋារចនាសម្ព័ន្ធលើសពីទីរួមខេត្តនានានៅក្នុងប្រទេសថៃទៅទៀតឈៀងម៉ៃគឺជាតំបន់ទេសចរធម្មជាតិដែលគ្រប់ជាតិសាសន៍ដែលធ្វើដំណើរមកដល់ទីនេះហើយมันអាចនឹងបំភ្លេចបានឡើយផ្លូវថ្នល់ខ្វាន់ខ្វែងជាមួយនឹងអាកាសខ្ពស់ខ្ពស់នៅកណ្ដាលទីក្រុងពិតជាមិនចាញ់បាងកកប្រហែលទេពីអ្នកម្ដាយមីងក្មួយបានធ្វើដំណើរតាមមហាវិថីឈៀងម៉ៃដោយសង្កេតដែលជាផ្លូវឆ្ពោះទៅកាន់ខេត្តឈៀងរៃព្រោះផ្ទះជាដូនរបស់ដេវីស្ថិតនៅលើដីភូមិមួយដែលមានម្លប់ឈើយ៉ាងត្រជាក់ឆ្ងាយពីទីក្រុងប្រហែលជា3គីឡូតែប៉ុណ្ណោះគេហឋានមុនសម័យបុរាណឡាណាធ្វើអំពីឈើយ៉ាងប្រណិតបើមើលពីចម្ងាយទៅឃើញរលុងស្រិលចាំងនឹងពន្លឺថ្ងៃប្រដេញគ្នាដូចជាក្របពេជ្រពិតជាធ្វើអំពីឈើម៉ៃស័កយ៉ាងស្រស់ស្អាតមែននៅក្នុងដីភូមិមាន
ដំណាំគ្រប់មុខចោលមកលុបយ៉ាងត្រជាក់រួមជាមួយនឹងសួនច្បារស្រស់បំព្រងលំអតនុបផាគ្រប់ពណ៌រីកចម្រុះគ្នាពិតជាត្រជាក់ចិត្តដិតអារម្មណ៍មែននៅក្រោមដើមទឹកដោះគោមួយដើមដែលចោលមកលុបត្រឈឹងត្រឆៃមានតុងសម្រាប់អង្គុយយោលេងយ៉ាងស្អាតព្រោះមុននេះមួយអាទិត្យលោកយាយបានទទួលទូរលេខពីម្ដាយដេវីដែលបានរៃរ៉ាប់ប្រាប់ថាអាទិត្យនេះនាងនឹងមកដល់ទីក្រុងឈៀងម៉ៃហើយព្រោះជាពេលវាកងណាមួយនាងត្រូវទៅបន្តការសិក្សានៅប្រទេសអាមេរិកទៀតហើយមានពេលមកលេងតែពេលនេះទេលោកយាយសែនសប្បាយនៅក្នុងចិត្តណាស់ពេលបានដឹងថាចៅស្រីនឹងមកលេងនៅផ្ទះរបស់គាត់នេះដែលគាត់បានរៀបចំផ្ទះយ៉ាងស្អាតរងចាំទទួលចៅស្រីសំណាប់ចិត្តរថយន្តស៊ីបមួយគ្រឿងបើកចូលមកក្នុងគេហដ្ឋានដោយសារនាយទាហានថៃម្នាក់បានលូនចូលមកសន្សំសន្សំទៅចតស្ងៀមនៅខាងមុខសួនច្បារនាយទាហានដែលមានអំណាចនេះចុះពីលើរថយន្តដើរសំដៅទៅក្នុងផ្ទះដោយដំណើរអង្អាចក្លាហានគេមានទឹកពីមើលទៅពិតជាថ្លៃថ្នូរណាស់តែទឹកមុខវិញពោពេញទៅដោយកង្វល់មិនដែលឃើញគេញញឹមម្ដងណាសោះនៅក្នុងគ្រួសារធ្វើឲ្យលោកយាយមិនហ៊ានសួរនាំគេអ្វីទាំងអស់ព្រោះកូនប្រុសច្បងនេះមិនដែលឃើញសើចលេងសប្បាយម្ដងណាឡើយអូដាំកូនត្រឡប់មកវិញហើយទេបាទម៉ាក់កូនមកវិញហើយអូដាំគឺជានាមរបស់នាយទាហានរូបនេះហើយត្រូវជាបុត្រាច្បងរបស់លោកយាយមីងដេវីអូដាំមានអាយុ32ឆ្នាំទៅហើយជាកូនកាត់ខ្មែរនឹងថៃនឹងត្រូវជាឪពុកមាជាដូនមួយរបស់ស្រស់ស្រីដេវីអូដាំថ្ងៃនេះកូនមកលេងផ្ទះឬមួយក៏មានកិច្ចការអ្វីដែរអូដាំញញឹមស្ងួតតបទៅកាន់ម្ដាយវិញកូនមកលេងក៏ដូចជាមានការដែរតើម៉ាក់មានការអីមែនទេថ្ងៃនេះលោកយាយយើងលោកញញឹមយ៉ាងសម្ងាត់កូនមកលេងផ្ទះលើកនេះបានច្បាប់ប្រហែលថ្ងៃដែរហើយនៅអរញ្ញនោះបានអ្នកណាមើលការខុសត្រូវកូនចៅដែរតើម៉ាក់សួរកូនបែបនេះតើមានការអីសំខាន់មែនទេម៉ាក់គ្មានកិច្ចការអីសំខាន់នោះទេកូនប្រុសតែបើកូនបានច្បាប់ឈប់សម្រាកយូរថ្ងៃក៏វាជាការប្រសាដែរព្រោះក្មួយស្រីរបស់ឯងដែលត្រូវជាកូនរបស់បងស្រីជំនួនមួយឯងនៅស្រុកខ្មែរនោះនឹងមកលេងផ្ទះយើងណាកូនលោកយាយខំនិយាយមិនចេះឈប់តែអាដាមធ្វើហាក់ដូចជាមិនអើពើអ្វីសោះឡើយគេមិនបានយកចិត្តទុកដាក់ចាប់អារម្មណ៍ពីពាក្យសម្ដីរបស់ម្ដាយគេនោះទេព្រោះគេកំពុងតែគិតវិលវល់ទៅដល់អ្វីមួយដែលយើងមិនអាចស្មានបាននោះឡើយអត់ដាំកូនដូចជាមិនលឺម៉ាក់និយាយទៀតទេនាងត្រូវជាកូនបងស្រីរបស់ឯងដែលបានប្តីទៅនៅស្រុកខ្មែរតាំងពីដេវីនាងមានអាយុ7ខែម្ល៉េះកាលនោះកូនឯងមានអាយុ13ឆ្នាំទៅហើយឯងប្រហែលជានៅចាំច្បាស់ណាស់មែនទេអត់ដាំនៅស្ងៀមមិនវាចាអ្វីទាំងអស់គេដើរទៅរកទូទឹកកកចាក់ទឹកមួយកែវមកញ៉ាំហើយដើរចុះទៅខាងក្រោមវិញទាំងមិនស្រដីអ្វីបន្តិចឡើយលោកយាយឃើញរឹកពីកូនប្រុសដូច្នេះក៏ស្រែកសួរឡើងជាបន្ទាន់រួចចុះកូនទៅណាវិញអាដាមអ្នកប្រុសទៅចំហៀនងាកមកនិយាយជាមួយនឹងម្ដាយបាទម៉ាក់កូនមានការចេញទៅក្រៅមួយផ្លែនឆាប់ទៅឡប់មកវិញណាកូនបន្តិចទៀតប្រហែលជាក្មួយស្រីរបស់កូនគេមិនដល់ហើយនរៈយើងមិនឆ្លើយទេអ្នកដើរយ៉ាងលឿនសំដៅរថយន្តតាមមុខក្រមៅធ្វើឲ្យលោកយាយតាមមើលកូនក្រវីក្បាលដែលហោះចិត្តទាំងដកដង្ហើមធំរថយន្តរបស់គេបើកចូលមកក្នុងទីក្រុងតាមផ្លូវម៉ាកាសេមឆ្ពោះទៅកាន់ចំណតឡានដែលត្រូវទៅបាងកក
ដោយមិនដឹងថាគេកំពុងតែរងចាំរកមើលអ្នកណាម្នាក់នោះឡើយអ្នកប្រុសបន្ថយលើបឿនបន្តិចម្ដងបន្តិចម្ដងហើយមកឈប់នៅជិតកន្លែងដែលពួកអ្នកឡើងពីបាងកកយកអីវ៉ាន់មកលក់នៅជាងម៉ៃនេះព្រោះទីនេះមានគ្រប់ជនជាតិដែលត្រូវធ្វើដំណើរវិលទៅព្រំបន្ទល់ស្រុកខ្មែរវិញមិនថាចាមចិនយួនសៀមនោះទេអ្នកកំឡោះចាស់សម្លឹងរកមើលគ្រប់ទីកន្លែងទាំងអស់ហាក់រករបស់អ្វីមួយឬក៏អ្នកណាម្នាក់ទាំងដកដង្ហើមធំយ៉ាងវែងព្រោះប្រហែលជាគេអស់សង្ឃឹមនឹងរកហើយមើលតែប្រហែលជាមួយម៉ោងក្រោយមកគេមានទឹកមុខហាក់ដូចជាអស់សង្ឃឹមណាស់ក៏បាក់ឡានត្រឡប់ទៅអាគារលក់ទំនិញនៅម្ដុំផ្សាររាត្រីដោយគ្មានវាចាអ្វីទាំងអស់រថយន្តដឹកអ្នកដំណើរបានមកដល់ចំណតរថយន្តឈៀងម៉ៃនៅម៉ោង11គត់មីងយើងនៅឌីវីបានឡើងជិះកង់3ដែលគេហៅថាតុកតុកនោះឈ្មោះទៅលំនៅរបស់លោកយាយយើងដែលនៅចម្ងាយពីចំណតក្រុងប្រហែលជា3គីឡូប៉ុណ្ណោះតុកតុកបានមកចតពីមុខវិមានឈើរបស់លោកយាយយើងដោយសុវត្ថិភាពលោកយាយចេញមកទទួលអ្នកមីងយើងនឹងចៅស្រីដោយរាក់ទាក់ជាទីបំផុតព្រមទាំងអញ្ជើញភ្ញៀវឲ្យចូលមកអង្គុយលេងក្នុងផ្ទះលោកយាយសម្លឹងមុខចៅស្រីដោយពលសរសើរយីចៅស្រីរបស់យាយចៅស្អាតណាស់ដល់តែធំពេញវ័យទៅកាន់តែស្អាតឡើងលើសពីស្រីក្រមុំនៅស្រុកសៀមនេះទៅទៀតចៅពិតជាស្អាតមែនយាយមើលសង្កេតតែមិនស្គាល់ម៉ាក់របស់ចៅផ្ញើរូបថតមកឲ្យមើលហើយតែមិនស្រស់ដូចជារូបពិតសោះដែលវាញញឹមទាំងអៀននិងសម្ដីរបស់លោកយាយដែលពលសរសើរពីសម្រស់របស់នាងមាននវីអនមកចុះលោកយាយក៏សួរបន្តចៅធ្វើដំណើរមកតាមផ្លូវមានការហត់នឿយណាស់ហើយមែនទេចៅយាយមាននវីអង្គុយជិតលោកយាយដៃនាងច្របាច់ដៃលោកយាយថ្នមថ្នមញញឹមយ៉ាងស្រស់ពលថាចៅអត់ហត់ទេលោកយាយមានតែការសប្បាយចិត្តនិងបានឃើញទេសភាពនៅតាមផ្លូវជាពិសេសគឺចង់មកជួបនឹងលោកយាយឲ្យបានឆាប់ឆាប់នោះណាលោកយាយយើងញញឹមបិទមាត់មិនចិត្តងាកមកគួរសមជាមួយនឹងអ្នកមីងយើងវិញក្មួយស្រីមីងសូមអរគុណចំពោះក្មួយច្រើនណាស់ដែលក្មួយបាននាំចៅស្រីជូនមកដល់ផ្ទះយ៉ាងនេះនៅសម្រាប់បាយទឹកទីនេះពីបាយយប់សិនហើយណាអ្នកមីងយើងញញឹមតិចតិចចាស់មិនជាគុណស្រីអីទេអ្នកមីងក្មួយគិតសំលាអ្នកមីងត្រឡប់ទៅវិញសិនហើយព្រោះប្រញាប់ទៅឈៀងរ៉ៃទទួលតំណែងពីគេបន្តិចផងហើយប្រហែលជា2-3ថ្ងៃទៀតក្មួយត្រឡប់ទៅស្រុកខ្មែរវិញហើយចាដេវីមីងលាសិនហើយណាព្រះអើយមិនក៏ប្រញាប់ម្លេះក្មួយស្រីនៅលេងទីនេះឲ្យបានបន្តិចសិនទៅមិនគួរណាមកដល់ភ្លាមទៅវិញយ៉ាងនេះទេមីងដូចជាមិនដឹងនិយាយថាម៉េចទេចាស់មិនអីទេណាមីងចាំថ្ងៃក្រោយទៅចុះដេវីមើលដល់លេងឲ្យសប្បាយទៅណាឈៀងម៉ៃសបូកន្លែងដល់លេងច្រើនណាស់មីងទៅហើយណាដេវីលើកដៃសំពះថ្លែងអំណរគុណក្មួយអរគុណអ្នកមីងហើយដែលបានជូនក្មួយមកដល់ផ្ទះនៅឈៀងម៉ៃរបស់លោកយាយនេះអរគុណមែនទែនតែម្ដងហើយគ្មានគុណស្រ័យអ្វីទេអ្វីអើយមីងជួយឯងប៉ុណ្ណេះមិនស្មើនឹងគុណដែលម៉ាក់របស់ឯងបានជួយមីងនោះទេមីងទៅហើយណាចាស់ណាមីងក្រោយពេលដែលភ្ញៀវចេញទៅផុតដេវីក្រោកឈរឡើងដើរសម្លឹងមើលរូបថតដែលដាក់តាំងជាប់ដល់នឹងជញ្ជាំងផ្ទះលោកយាយដើរមកជិតចៅទាំងស្រដីដេវីចៅនេះគឺជារូបប៉ារបស់ឯងហើយរូបចៅនៅលើដៃរបស់ម៉ាក់ឯងរូបថតនេះយាយរសាទុកជាង10ឆ្នាំមកហើយណាចៅដេវីញញឹមបែរទៅសួរជីដូនចុះរូបនេះលោកយាយជានរណាដែរតើលោកយាយឆ្លើយកាត់ជារូបមាទី2និងមាទី3របស់ចៅនោះណា
គេមានគ្រួសារបែកទៅនៅផ្សេងអស់ទៅហើយមានអវីងក់ក្បាលមួយមួយរួចណានដើរបង្ហោះទៅដល់បន្ទប់មួយដែលនៅជាប់ជញ្ជាំងក្បែរបន្ទប់នោះមានរូបថតមួយផ្ទាំងទៀតដាក់តាំងយ៉ាងសង្ហាស្រីស្រស់ឈរនឹងថ្កល់ជ្រុញញញចាមផ្នែកសម្លឹងអត់ព្រិចជាដូនញ៉ាំងមន្ទិលឡានរូបថតនេះជាមាទី1របស់ឯណាចៅគេឈ្មោះឥដាំធ្វើជានាយទាហានប្រចាំការនៅខេត្តប្រជិនបុរីហឹមហើយតែនឹកដល់រឿងនេះកាលណាយាយស្ទើរតែប្រេះដើមទ្រូងស្លាប់ទៅហើយចៅស្រីកូនមួយនឹងខុសគេមិនដែលនិយាយលេងសើចច្រើនទេគេនិយាយតិចណាស់ក្នុងមួយថ្ងៃមួយថ្ងៃបើមិនមានរឿងអីទេគឺមិននិយាយតែម្ដងគេកំរឃើញកូនឥដាំសើចណាស់បើសិនណាជាបានសើចវិញច្បាស់ជាភ្លៀងលិចឈៀងម៉ៃនេះអស់ហើយមើលតែតើគាត់មានរឿងអីមែនទេលោកយាយយាយមិនដឹងទេចៅអើយមិនដឹងថាគេមានរឿងអ្វីឡើយមកដល់ពេលនេះវាមានអាយុ32ឆ្នាំទៅហើយនៅមិនព្រមយកប្រពន្ធទៀតមិនដឹងថាវាគិតយ៉ាងម៉េចទេចៅអើយដាវីសាច់ដាក់ជីដូនចុះឥឡូវលោកមានឥដាំគាត់ទៅណាហើយលោកយាយគេមិនដែលមកនៅជាមួយនឹងយាយទេគេស្នាក់នៅតែក្នុងបន្ទាយឯប្រជិនឯណោះតែថ្ងៃនេះវាបានច្បាប់មកលេងផ្ទះហើយចេញទៅក្រៅបានទៅហើយមិនដឹងជាថ្មណាបានគេត្រឡប់មកវិញនោះទេចៅស្រស់ស្រីនាងនៅឈរសម្លឹងមើលរូបថតនោះឡើយស្រីនឹកក្នុងចិត្តថារូបថតមានឥដាំនិងរូបនាយទាហានម្នាក់ដែលចេះលឺឡានមកជាមួយនឹងនាងនោះដូចគ្នាបេះបិទតែម្ដងហើយស្រីនឹកឃើញទៅដល់ពាក្យសម្ដីរបស់នាយទាហាននោះដែលនិយាយមកឲ្យនាងជាភាសាអង់គ្លេសគឺស្រីនៅចាំបានទាំងអស់នាងពិតជាមិនអាចនឹងបំភ្លេចបានឡើយលោកយាយមើលមុខចៅបន្តិចទើបស្រដីដេវីទៅរកងូតទឹកផ្លាស់ក៏ឲ្យចាញ់ទៅចៅបន្តែទៀតមាទី2និងមាទី3របស់ចៅគេមកលេងជាមួយនឹងចៅហើយយាយទៅមើលរៀបចំម្ហូបអាហារសម្រាប់ពេលបាយទឹកទទួលពួកគេណាចាស់លោកយាយលោកយាយកំពុងតែរៀបចំអាហារនៅខាងក្រោយសំលេងជជែកអ៊ូអរនៅខាងមុខធ្វើឲ្យដេវីដែលទើបតែតាំងខ្លួនរួចដើរចេញមកខាងក្រៅបរោះទាំងពីរដែលដើរចូលមកគឺវ៉ាន់ដេតនិងវ៉ាន់ឆៃឈរភាំងសម្លឹងមុខគ្នាដេវីញញឹមរួចលើកដៃសំពះសួរក្មួយស្រីសូមជម្រាបសួរលោកមាទាំងពីរបរោះទាំងពីរភ្ញាក់ព្រឹបដោយភ្ញាក់ពីសបិនលោកយាយលើកថាសម្ហូបដែលចេញមកដល់កសដីឡើងដេតឆៃកូនទាំងពីរមកដល់យូរហើយឬនរៈយើងប្រមាណឆ្លើយនឹងសំណួររបស់ម្ដាយទេគេបែរជាសួរទៅសំណួរផ្សេងវិញម៉ាក់នាងគឺដេវីក្មួយស្រីរបស់ឯងណាលោកមាទាំងពីរបើកភ្នែកធំធំសម្លឹងមើលមកដេវីស្រស់ស្រីនាងឈរសាច់យ៉ាងស្រស់វ៉ាន់ដេតនិយាយភ្លាមក្មួយស្រីស្អាតណាស់មែនទេម៉ាក់លោកយាយសាច់ញឹមញឹមទាំងពេញចិត្តលោកមាបន្តទៀតដេវីឲ្យមាសំទោសផងណាចាស់ម្ដាយទេលោកមានាងគ្នាញ៉ាំបាយសិនតើចាំជជែកគ្នាលេងជាក្រោយណាកូនរត់ចុះប្រពន្ធកូនមិនបានមកទៀតទេមិនឆៃឆ្លៃទៅម្ដាយវិញទាំងបាយនៅពេញមាត់មិនបានមកទេម៉ាក់កូនចេញពីធ្វើការទៅបបួលដេតមកជាមួយតែម្ដងតើពួកកូនមិនទាន់ទាំងបានចូលផ្ទះផងទេម៉ាក់វ៉ាន់ដេតងាកមើលឆ្វេងស្ដាំក៏សួរទៅម្ដាយរុចចុះបងឥដាំមិនបានមកផ្ទះទេឬម៉ាក់លោកយាយមុននឹងឆ្លើយលោកចៅផ្នែកមើលទៅចៅស្រីដេវីបន្តិចសិនបងប្អូនគេមកដល់មុននេះដែរហើយចេញទៅក្រៅមិនទាន់ទាំងត្រឡប់មកវិញផងមិនដឹងជាគេទៅណាមកណាទេមកដល់ផ្ទះមិនបាន10នាទីផងចេញទៅបាត់ទៅទៀតហើយម៉ាក់ពិបាកតែបងប្រុសរបស់កូនណា
ដែលវាអង្គុយញ៉ាំបាយយ៉ាងស្ងៀមស្ងាត់បានឆាយញញឹមដាក់ក្មួយស្រីជាប់ទាំងស្រដីឡើងដែលវាក្មួយចាស់លោកមាស្រះស្រីនឹងងើបមើលមុខឪពុកមាបន្តិចវ៉ាន់ឆៃក៏ស្រដីបន្តទាំងចាប់មកហូបតដាក់ឲ្យញ៉ាំម្ដាដេវីមានរឿងចង់ប្រាប់ក្មួយថាលោកមាទី1របស់ក្មួយខុសគេបន្តិចហើយមិនសូវចេះនិយាយលេងសើចច្រើនទេបើសិនណាជាគាត់សើចវិញថ្ងៃនោះច្បាស់ជាមានភ្លៀងលិចឈៀងម៉ៃនេះអស់ហើយក៏មិនដឹងដេវីឈប់ញ៉ាំបាយលើកែវទឹកយកមកក្រេបរួចចោលភ្នែកមើលទៅរូបថតលោកមាអត់ដាំរបស់ញ៉ាំងដែលកាយវិការទាំងនេះມັນកំបាំងពីក្រសែភ្នែករបស់លោកយាយបានឡើយលោកយាយធ្វើមុខញឹមញឹមទាំងសួរទៅកាន់មានាវីដេវីតើចៅអាចធ្វើឲ្យមានអាដាមចៅសាច់បានដែរទេដេវីហួសចិត្តនឹងពាក្យរបស់ជីដូននាងសាច់លើសូរទៅខឹកខឹកទាំងសួរទៅជីដូននិងលោកមាទាំងពីរវិញលោកយាយនិងលោកមាទាំងពីរឲ្យរង្វាន់ចៅមែនទេបើសិនណាជាចៅអាចធ្វើឲ្យលោកមាអាដាមសាច់បាននោះចោះចំណែកលោកមាវិញតើបានអីឲ្យក្មួយដែរអូបើក្មួយដែលវាធ្វើបានមែនមាននឹងឲ្យរង្វាន់ជាទីគាប់ចិត្តដល់ក្មួយជាមិនខានពិតមែនហើយមាននិយាយជាសាក្សីណាចៅតើចៅស្រីធ្វើបានដូចដែលមាទាំងពីររបស់ឯងបាននិយាយនេះទេនៅវានៅស្ងៀមទំនងជារិះគិតបន្តិចសិនមួយសន្ទុះទៅឃើញនាងឆ្លើយតបទៅវិញចាស់ពិតជាយល់ព្រមចៅយល់ព្រមតាមបំណងរបស់លោកយាយទៅចោះវ៉ាន់ដេតនិយាយម្ដងដេវីក្មួយត្រូវចាំកត់ឲ្យបានច្បាស់ណាតើលោកមាអត់ដំរបស់ក្មួយសាច់បានប្រមាណដងដែរមានអាវីសាច់ងក់ក្បាលរួចសួរទៅវិញលោកមាតើប្រពន្ធរបស់លោកមាជាជនជាតិថៃមែនទេវ៉ាន់ដេតឆ្លើយតែញញឹមទៅវិញមិនមែនទេក្មួយស្រីមិញរបស់ឯងសុទ្ធតែជាកូនកាត់ខ្មែរថៃទាំងអស់ហើយសុទ្ធតែចេះនិយាយភាសាខ្មែរយើងយ៉ាងច្បាស់ទៀតផងថ្ងៃក្រោយក្មួយនឹងបានជួបជាមួយនឹងគេជាមិនខានដោយសារតែពេលនេះមានមកបន្ទាន់ពេកបានជាមិនបានណែនាំឲ្យក្មួយស្គាល់នោះណាម៉ាក់ពួកកូនគិតទៅវិញហើយចាំស្អែកសំណុំប្រពន្ធនឹងកូនរបស់កូនមកលេងជាមួយនឹងម៉ាក់ទៀតមានតែសិនហើយណាដេវីមើលរកសម្រាប់ទៅកុំឲ្យអស់កម្លាំងក្មួយទៅនឹងមកវិឆ្ងាយផងក្រោយពេលដែលបារោះទាំងពីរចេញទៅផុតដេវីក៏ដើរចុះមកខាងក្រោមមើលទេសភាពដែលនៅជុំវិញផ្ទះនេះមានដេវីជិះតូងយោលេងយ៉ាងសប្បាយគិតទៅនាងដូចជារីករាយខុសសពមួយដងដោយមនុស្សស្មានថាបានមកដល់ទឹកដីដែលបានផ្ដល់កំណត់ដល់នាងពីមុនយ៉ាងដូចនេះសោះស្រស់ស្រីយល់ទងមណ្ដាច្រៀងលេងរហឹមរហឹមមណ្ដាដែលមិនបានចាប់អារម្មណ៍ពីរថយន្តសៀបដែលកំពុងបើកចូលមកក្នុងគេហដ្ឋាននេះឡើយពេលដែលសូររថយន្តរលត់ភ្លាមនាងដាមកលួចមើលតាមចន្លោះគុំផ្កាឃើញនាយទាហានម្នាក់ដើរឡើងទៅខាងលើផ្ទះស្រីសន្មត់ថាពិតជាអដំរបស់នាងមិនខានស្រះស្រីយកដៃញីភ្នែកជាច្រើនសាស្រាប់តែនឹងធ្វើភ្នែកស្លើដោយមិនអស់ចិត្តនោះជាលោកមីអាដាមទីណាយីដូចជាមិនមែនទេដែរដូចជាទាហានដែលជិះនៅឡាននោះទេប្រកាសជានាយទាហានដែលនិយាយជាភាសាអង់គ្លេសទៅរកនាងហើយមិនមែនជាលោកមីនាងទេដែរកំពុងទៅលងអារម្មណ៍ស្រាប់តែឮសូរសម្លេងរបស់ជីដូននាងស្រែកហៅពីខាងលើផ្ទះមកដេវីអឺដេវីមិនដែរបន្តិចណាចៅលោកមីអាដាមឯងមកដល់ហើយចាចៅទៅហើយលោកយាយ